ានេះទេពភាពពេលព្រឹកបាទថ្ងៃចូលឆ្នាំខ្មែរនៅវត្តធីតាទីក្រុងថាឡសិនរដ្ឋអារីโซណាបាទទេពភាពពេលព្រឹកនេះអត់ទាន់មានបងប្អូនយើងមកប្រមាណទេបាទហើយអាទិត្យនេះមិនដឹងជាយ៉ាងណាពីព្រោះជាអាទិត្យចុងបង្ហើយបាទជាអាទិត្យចុងបង្ហើយមានមនុស្សច្រើនឬតិចទៅតាមសមត្ថភាពនឹងទៅតាមកលៈទេសៈនឹងបើគេចង់មកចូលឆ្នាំបញ្ចប់ក៏មកបើគេមិនចង់ក៏មិនដឹងធ្វើម៉េចបាទព្រោះរដ្ឋអារីโซណារដ្ឋធ្វើការដូច្នេះពិបាកបន្តិចបាទបើនៅរដ្ឋខាងកាលីហ្វ័រញ៉ាបាទគេចូលចិត្តរឿងបន្ទានផារីអីបាទនៅរដ្ឋនេះអត់សូវទេនេះដឹកគុណតាមអង្គឯងខំខំជ្រុំជ្រែងខំរៀបចំតាអង្គឯងទេក្រណារៀបចំដឹកគុណនឹងរៀបឡើងប្រមាណអាទិត្យហើយរៀបឡើងស្រង់ពូនភ្នំខ្សាច់មិនតាន់ដាក់ព្រះដាក់អីត្រូវបងណាទីធ្លាធំតាអាប់ហ្នឹងណាអង្គឯងអត់មានដើមពូយ៉ាងស្អាតប៉ុណ្ណាណៃមកខ្លះអូដើមពុទ្រាធំអពអត់ទាន់ផ្លែមានចេញផ្កាអត់ទេចិត្តទីម្លងតាមនេះវាធំគាត់ខាងណាបងប្អូនខាងអ្នកលក់អីវ៉ាអីវ៉ាន់បាទសម្រាប់ទទួលភ្ញៀវបន្ទាប់ពីបុណ្យចូលឆ្នាំបន្ទាប់អំពីកម្មវិធីចូលឆ្នាំដោយព្រះសង្ឃរួចមានពិធីជប់លៀងតាមក្រោយដូចជាច្រៀងរាំលេងបាទហើយមានល្បែងកំសាន្តបន្តិចបន្តួចបាទ Hello Hello សេតទៅភាពស្វែងហើយបងទៅក្រុមហ្នឹងគេទីនេះលោកអីបាទមានថៃធីណាមានស្លាប់មាត់បោកបាយតណើបបុកលហុងស្បែកជ្រូកនំនំក្រូចស្លាប់មាត់អាំងអីក្រូភេសជ្ជៈផ្សេងផ្សេងហើយខាងណាមានតាំងពីគុយទាវនេះហាងកាទាវទិដ្ឋភាពបងតបងនេះចុងភៅពិសេសតើមានមនុស្សទេមានសរណៈលក់មករៀបចំឯវ៉ាវ៉ាន់ហើយរញតោបាគៀកគ្នាតើបានបាទអានេះបានអាថិនបៃថិនចាអានេះអត់បាននេះណាអូនណាបានរញអានេះចូលនេះបងនេះរញអានេះមកជាប់អានេះមកអត់ទេទេខាងណាក៏បានដែរនឹងរញទាំងពីរនឹងឲ្យជាប់គ្នាទាំងពីរនេះឲ្យទៅជាប់គ្នាប៉ុណ្ណា
ອັນຈອກດໍາໂຕປະດໍານີ້ມັນເລີຍຂົມອັດຕ້ອງຕຶ້ງຍ້າຍໂຈໃນບ້ານນາເຈິງເລີກដាក់ໄປເລີເຕີ້ຍັງຮຸ່ນຕະນອງໃຫ້ຮຸ່ນອັນນີ້ເລີກដាក់ໄປເລີເຕີ້ບາດໃຫ້ເຈັງຈັງນັ້ນເລື່ອງເກຍຫມົດດັງບ້ານອົມອົມມາແດ່ມາຊ່ວຍບ້ອງຈັ່ງໃດເອີ້ຫຼໍຈູບຄືຕິດໃຫ້ຫຼໍສະບາຍສະບາຍ JCK yeah JCK my USA yeah. I watch it, thank you. Oh, thank you for watching. I know I don't have any cutting special effect like everybody else. I just put a straight shot, you know. Yeah, it's okay, boy. Yeah. Come out really nice. Oh, thank you. Okay. ចឹងបងប្អូនទស្សនានៅទិដ្ឋភាពចាប់ដើមដំបូងពេលព្រឹកនេះបន្តិចតិចតើបាទតម្រាំដល់ពេលល្ងាចបាទបន្តិចទៀតខ្ញុំនឹងថតថែមបន្តពីទិដ្ឋភាពតែផ្សេងផ្សេងទៀតបាទនេះដាក់គុណមើលព្រះអង្គរៀបបានស្អាតណាកន្លែងនេះនឹងដាក់ភ្លេងមានច្រៀងស្រីរំស្រាតកន្លែងសម្រាប់ច្រៀងរាំធ្វើមានម្លប់មានចឹងបងប្អូនយើងអាចរាំលេង Happy New Year Happy New Yearបងប្អូនអាចរាំលេងសប្បាយអត់មានភ័យព្រួយរឿងភ្លៀងឯកកោឯមកទេបាទហើយថ្ងៃក្តៅក៏អត់មានបារម្ភអីដែរបាទមានដបូលមានអីត្រឹមត្រូវស្អាតបាទបាទនេះកូនផ្លោក៏លួយដែរណាយ៉ាងស្អាតបាទបងប្អូនចង់អង្គុយទស្សនាជុំវិញនឹងក៏បានបាទហើយរួមខាងនេះបានហើយខាងលើនេះអ្នកចម្រៀងបាទភ្លេងបាទបងប្អូនយើងគេធ្វើដំណើរមកបន្តបន្តមួយមួយមួយតាមនឹងបាទមកកាន់តែច្រើនហើយបងប្អូនចាំមកបន្តបន្តគ្នាជាពិសេសបងប្អូនអ្នកលោកអីវ៉ាន់នេះបងអូនស្រីកាត់លោកខោអាវខ្មែរយើងខោអាវតាសពតខោអាវខ្មែរយើងបរាណនេះនេះលោកនំពុំក៏មិនតាន់មានទេអីខាងណែលោកស្អីលោកថៃធីហើយនឹងកសក់ត្រាំស្ដែកដីស្ងោបាទគេគាត់ស្ទីមមួយអីហើយបើលួយបើបើលបាំងអញ្ចឹងគេឡាបាំងខីគ្នាបងទាកូនផងអូបងទាផើម
បាទមានពងទាត្រង់កោហើយនឹងមានដងខ្ចីបាទឥឡូវមានដាំបិឈិបទឹកសពបែបយ៉ាងបាទមានសាច់អត់តន់អាំងមានសាច់អត់តន់អាំងអានេះបន្លែផ្លែឈើអាំងហើយចិនលក់អានេះមានស្វាយពីអូអីក្រាស់នេះចៅអើយបែបប្រាប់តាមកបុកល្ហុងប្រាប់តាមានស្អីខ្លះមានបុកល្ហុងមានបាទមានតាំងពីចេកអាំងនេះអូនឹងសំអាំងបាទអូនសំអាំងផ្លិចយកអានោះមកកុំឲ្យផ្លិចយកនោះមកអាំងអត់ចកអាំងអត់ចកអឺខ្ញុំមានអាធ្នើនោះមួយដែរបើទូចមកដាក់បានប្រហែល4 5ដែរនៅអញ្ចឹងខ្ញុំយកមកឲ្យអញ្ចឹងគេប៉ុនថាស្ទីមួយស្ទីសំក៏ហ៊ីអូដឺមួយYeah. What's it? Hello. មានលក់ស្អីខ្លះបាទចាមានក្រមាស្គត់អាចចូលឆ្នាំក្បោកសិនមកវាស្រុកខ្មែរឯណាចាចាំមកដល់មកសមវិញហ្នឹងអញ្ចឹងចាណែបងប្អូនឃើញនៅវត្តធីតាយើងណាណែគ្រឿងអលង្ការអូច្រើនណាស់ជួយតកែប្រុសប្រុសថៅកែប្រុសដើរលៀនបាទដើរលៀនហើយថៅកែប្រុសអ
នៅក្នុង YouTube អើចូល YouTube អើមើលអ្នកខុសអើរំតិចនេះចាក់ក្បាច់ពេកអីយ៉ាបានកូនឈឿមមកពីណាកូនឈឿមទីមកថាបាគីអើចឹងហ៎ចាមែនជៀនកពឹសហ្នឹងហើយជៀនកពឹសជៀនកពឹសកពឹសជៀនអើខ្ញុំចូលចិត្តណាយ៉ាខ្ញុំពងធ្វើនេះខ្ញុំមកសារឲ្យពុនខ្ញុំទៅទិញមកយកមកលីម្សៅជៀនញ៉ាំយូរយូរញ៉ាំម្ដងអើវាថ្លៃទៀតណាថ្លៃណាចាប់ឡង3 4រៀលអើចាប់ដល់យូរយូរយើងញ៉ាំទៅអត់អីទេយូរយើងញ៉ាំម្ដងហ្នឹងហើយញ៉ាំមុនឆ្នាំច្រើនណាស់ហើយ What is all that? ខ្ញុំអត់ចូលនេះរកមកហើយមិនដល់អត់មានទិញយើងទិញគ្នាយើងចឹងទៅតែយើងទិញគ្នាយើងហើយបានគេទិញហ្នឹងហើយយើងសាកមើលមុនយើងសាកមើលមុនទៅបានយើងដឹងឲ្យឆ្ងាញ់ឆ្ងាញ់យើងជួយសាយបានយើងទៅសាយយើងហៅសាយណាមើល YouTube ផងណាទីចង់ឃើញខ្លួនឯងជួយខ្លួន What your YouTube JC ខ្មែរ USA Oh I saw that yeah, I saw that okay my guy happy new year happy new year សួស្តីឆ្នាំថ្មីខ្ញុំវត្តធីតាណែនេះយើងមានសម្លៀកបំពាក់ប្រពៃណីខ្មែរយើងមកមានកងដៃកងជើងយើងមានខ្សែចង្កេះមានអីណាខ្សែក្រវ៉ាត់មានខ្សែចង្កេះហ៎ខ្សែក្រវ៉ាត់ I do this in a hello នេះមានថយមានអីបាទអើថយឡាយបាបូប៊ូលូន And that one is going to be first Not here yet? Not here yet. Okay. ទុំតាំណាមកអើយតកែអំពៅ You're too early, fool. Too early, huh? Too early. Yeah, too early, yeah. Come tonight. But it's a nice hot day, yeah. Yes, You're gonna sell a lot. I hope so, thank you. Everybody come on down. Yeah. ជាវទឹកអំពៅមកកៅអាធំមួយចាំទៅយកលុយមកឲ្យ Yes sir ខ្ញុំអត់ស្ពាយកាបូបតាមឯងអូឈឺបងវះវះដើមទ្រូងអូគេបេះដូងយើងល្អយកវះយកធ្វើឲ្យល្អតិចទៀតឥឡូវហ្នឹងបងប្អូនយើងមកបដាបដាបាទហើយម៉ោងម៉ោង2ម៉ោងអីហ្នឹងពេញហើយបាទបងប្អូនយើងមកជុំគ្នាអត់មានលុយយកមកឥឡូវមកជឿតកែអំពើហ្នឹងអូ
นั่งมันดับใบลายบาทเนียนทรงไว้สะอาดเพื่อนเนาะฮัลโหลบองสมิบสัวสัวสดายชนามทำไมSome pictures. Happy New Year. Happy New Year.